រងចាក់នុយក្លេអ៊ែសាផូរីស៊ីាប្រជុំនឹងហានិភ័យកាន់តែខ្លាំងគណៈបាត់បងខ្សែធម្មពលដ៏សំខាន់ទីភ្នាក់ងារធម្មពលបរិមាណអន្តរជាតិ IAEA បាននិយាយកាលពីថ្ងៃសៅរ៍ទី3ខែកញ្ញាថារងចាក់នុយក្លេអែហ្សាបូរីសៀរបស់ប្រទេសអ៊ុយក្រែនបានបានបង្ហោះការតបជួបរបស់ខ្លួនទៅនឹងខ្សែធម្មពលខាងក្រៅដែលសំខាន់ចុងក្រោយដែលនៅសល់ប៉ុន្តែនៅតែបន្តផ្គត់ផ្គង់អាកាសនីទៅកាន់បន្តឡើងអាកាសនីតាមរយៈខ្សែបំរុងទីភ្នាក់ងារនេះបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយដែលបានបង្ហោះនៅលើគេហទំព័ររបស់ខ្លួនថាមានតែម៉ាស៊ីន រ៉េអ៊តិយចំនួន1ប៉ុណ្ណោះក្នុងចំណោមម៉ាស៊ីនរ៉េអ៊តិយចំនួន6នៅមានដំណើរការ IAEA បានឲ្យដឹងថាអ្នកជំនាញក្លាមើលនុយក្លេអ៊ែរបស់អង្គការសហប្រជាជាតិដែលឈោះជើងនៅរោងចក្រនេះត្រូវបានប្រាប់ដោយបុគ្គលិកអ៊ុយក្រែនថាបណ្ដាញអគ្គិសនីទី4របស់រោងចក្រនេះដែលផ្គត់ផ្គង់ចរន្ត75គីឡូវ៉ុល ធ្លាក់ចុះបន្ទាប់ពីបណ្ដាញអាកាសនី3ផ្សេងទៀតបានផ្ដាច់ដំណើរការប៉ុន្តែអ្នកជំនាញ IAEA ក៏បានសិក្សាផងដែរថាខ្សែបម្រុងដែលភ្ជាប់រោងចក្រទៅនឹងរោងចក្រធមពុលកំពំដៅនៅក្បែរនោះកំពុងបញ្ជូនអាកាសនីទៅកាន់បណ្ដាញខាងក្រៅខ្សែបម្រុងនេះក៏អាចផ្ដល់ធមពុលបម្រុងដល់រោងចក្រធមពុលនូអ៊្លេអ៊ែផងដែរប្រសិនបើចាំបាច់លោក Rafael Grossi អគ្គនាយកទីភ្នាក់ងារ IAEA បានដឹកនាំបេសកកម្មត្រួតពិនិត្យរោងចក្រនេះកាលពីថ្ងៃព្រហស្បតិ៍ហើយអ្នកជំនាញ មួយចំនួនបានបន្តស្នាក់នៅទីនោះដែលរងចាំការចិញ្ចឹមផ្សាយរបាយការណ៍ស្ដីពីប្រតិបត្តិការរបស់ខ្លួនខ្សែបណ្ដាញបញ្ជូនទៅកាន់រងចាក់ត្រូវបានកាត់ផ្តាច់ជាលើកដំបូងក្នុងប្រវត្តិសាស្ត្រកាលពីសប្តាហ៍មុនដែលបដាលឲ្យមានការដាច់ចរន្តអាកាសិនីនៅក្នុងតំបន់ផ្សេងៗក្នុងប្រទេសអ៊ុយក្រែន ហើយមានសិនភ្លើងសង្គ្រោះបន្ទាន់បានចាប់ផ្ដើមបដោតធម្មពលចាំបាច់សម្រាប់ដំណើរការសំខាន់សំខាន់ជុំវិញបញ្ហានេះប្រធាននាយធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានស្ដីបន្ទោសការបាញ់ប្លោងរបស់រុស្ស៊ីសម្រាប់ការកាត់ផ្តាច់ដំណើរការក្នុងរោងចក្រហើយបានអះអាងថាការលេចធ្លាយវត្ថុសកម្មត្រូវតែជៀសវាងជាដាច់ខាតទន្ទឹមគ្នានេះដែរក្រសួងការបរទេសរុស្ស៊ីបាននិយាយកាលពីថ្ងៃសៅរ៍ថាកងកម្លាំងអ៊ុយក្រែនបានពនប៉ងដណ្ដើមយករោងចក្រ Zaporizhia ក្នុងការវាយប្រហារលើរោងចក្រនេះកាលពីយប់ថ្ងៃសៅរ៍ ដែលជាការចោទប្រកាន់លើកទី2ក្នុងរយៈពេលជាច្រើនថ្ងៃក្រសួងបានគូបញ្ជាក់ថាកម្លាំងទាហានជាងទឹកអ៊ុយក្រែនជាង250នាក់បានព្យាយាមចោលចោតទៅក្នុងបឹងកបៃរោងចក្រសាផូរីសៀភៀកខាងត្បូងប្រទេសអ៊ុយក្រែននៅម៉ោងប្រហែល11យប់ម៉ោងក្នុងស្រុកកាលពីថ្ងៃសុក្រក្រសួងកាពីជាតិបន្ថែមថាបើទោះបីជាមានវត្តមានតំណាងរបស់ទីភ្នាក់ងារ IAEA នៅរោងចក្រធមពលនុយក្លេអែសាផូរីសៀក៏ដោយក៏របបក្រុងគីវបានព្យាយាមរឹបអូសរោងចក្រនេះម្ដងទៀតប្រទេសរុស្ស៊ី បាននិយាយថាកងកម្លាំងរបស់ខ្លួនបានរៀបរៀងការវាយប្រហារនេះជាមួយនឹងការវាយប្រហារពីឧត្តមភិគចៈយោធានិងយន្តហោះចម្បាំងដោយបានបំផ្លាញវិវាអ៊ុយក្រែនចំនួន20គ្រឿងនិងបណ្ដាលឲ្យកងកម្លាំងប្រដាប់អាវុធផ្សេងទៀតរថក្រត់ខ្ចាត់ខ្ចាយនិងបញ្ឈប់ការវាយប្រហារក៏បញ្ជាក់ថារងចាក់សាផូរីសៀគឺជាស្ថានីយ៍ធម្មពលនុយក្លេអ៊ែរដ៏ធំបំផុតរបស់អឺរ៉ុបស្ថានីយ៍នេះត្រូវបានគ្រប់គ្រងដោយទីហានរុស្ស៊ីភ្លាមៗបន្ទាប់ពីការលុកលុយរបស់ពួកគេពីអ៊ុយក្រែនក្នុងចុងខែកុម្ភៈហើយបានក្លាយជាចំណុច នលមួយនៃ jumlah ដែលភាកីនេះនេះបានចោតប្រកានគ្នាទៅវិញទៅមកចំពោះការបាញ់ប្លង់ជុំវិញរងចាក់នេះ